ជំរាបសួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបាទវ៉ែនសវុទ្ធីសូមជូនព័ត៌មានរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់ៗប្រមុខការទូតកម្ពុជាអង់គ្លេសផ្ដោតលើការពិភាក្សាលើទិដ្ឋភាពផ្សេងៗនៃកិច្ចសហប្រតិបត្តិការទ្វេភាគីព្រមទាំងបញ្ហាតំបន់ ប្រទេសឥណ្ឌារាយការណ៍អំពីករណីកូវីដ-19ថ្មីជាង58,000ប្រាំបីករណីនៅថ្ងៃទី23ខែមិថុនាតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពិសដាអាយុដំឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃប្រជាធិបតេយ្យកម្ពុជានៅព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2021បានទទួលជួបពិភាក្សាការងារជាមួយអាយុដំមូនីនិចរ៉ាអាប់ ដែលផ្ដោតលើការពិភាក្សាលើទិដ្ឋភាពផ្សេងៗនៃកិច្ចសហប្រតិបត្តិការទ្វេភាគីព្រមទាំងបញ្ហាតំបន់និងអន្តរជាតិដែលជាប្រយោជន៍និងកង្វល់រួមក្រសួងការបរទេសបានប្រកាសថាទស្សនកិច្ចផ្លូវការរបស់អាយុដំមូនីនិចរ៉ាអាប់នៅកម្ពុជានឹងជួយរួមចំណែកជំរុញនិងពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនិងជាការបោះជំហានទៅមុខនៅក្នុងកិច្ចសហប្រតិបត្តិការពហុភាគីក្នុងក្របខ័ណ្ឌអាស៊ាន បន្ទាប់ពីបញ្ចប់ទស្សនកិច្ចនៅកម្ពុជារដ្ឋមន្ត្រីការបរទេសអង់គ្លេសនិងបន្តទៅបំពេញទស្សនកិច្ចនៅប្រទេសសង្ហបុរីផងដែរដែលជាប្រទេសជាសមាជិកអាស៊ានចុងក្រោយក្នុងចំណោម3ប្រទេសដែលអាយុដំធ្វើទស្សនកិច្ចនៅតំបន់អាស៊ានលើកនេះបន្ទាប់ពីប្រទេសវៀតណាមនិងកម្ពុជាចំណែកអាយុដំអគ្គបណ្ឌិតសភាចារអូនប៉ុនមនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ បានទទួលជួបលោកជំទាវអ៊ីវ៉ាងៀនប៊ីនឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋបារាំងដើម្បីសម្ដែងការគួរសមនិងជម្រាបលាក្នុងឱកាសដែលលោកស្រីនឹងបញ្ចប់អាណត្តិបេសកកម្មការទូតនៅកម្ពុជាតាមប្រព័ន្ធវីដេអូខមហ្វឺរិនក្នុងឱកាសនោះអាយុដំអគ្គបណ្ឌិតសភាចារអូនប៉ុនមនីរតឧបនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវអ៊ីវ៉ាងៀនប៊ីន ដែលបានបំពេញបេសកកម្មការទូតនៅកម្ពុជាក្នុងរយៈពេល4ឆ្នាំឆ្នាំ2017-2026ហើយបានកសាងស្នាដៃនិងសមិទ្ធផលជាច្រើនក្នុងការរួមចំណែកដល់សកម្មភាពអភិវឌ្ឍដល់សេដ្ឋកិច្ចសង្គមកម្ពុជាស្ទើរគ្រប់វិស័យជាពិសេសវិស័យសុខាភិបាលទឹកស្អាតអគ្គិសនីកសិកម្មនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏ដូចជាសម្រេចបាននូវគម្រោងវិនិយោគសាធារណៈជាច្រើនផ្សេងទៀត អាយុដំក៏បានលើកឡើងថាសាធារណរដ្ឋបារាំងមិនត្រឹមតែជាប្រទេសដែលបានចូលរួមក្នុងសកម្មភាពនាំសន្តិភាពដល់ប្រទេសកម្ពុជាប៉ុណ្ណោះទេតែក៏ជាមិត្តដ៏ប្រពៃដែលតែងតែជួយគាំទ្រផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុដល់ការអភិវឌ្ឍកម្ពុជាជាក់ស្ដែងតាមរយៈកិច្ចប្រជុំពីគ្រោះយោបល់កន្លងទៅដែលដឹកនាំដោយលោកស្រីរដ្ឋាភិបាលបារាំងតាមរយៈ AFD បានសន្យាថានឹងបង្កើនទំហំអនុទានសម្បទានក្នុងចន្លោះពី 100-120 លានអឺរ៉ូក្នុងមួយឆ្នាំនិងថែមទាំងជួយគាំទ្រហិរញ្ញប្បទានអត់សំណងពីសហគមន៍អឺរ៉ុបនិងពីប្រភពផ្សេងទៀតផងដែរសម្រាប់រួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងស្ដារសេដ្ឋកិច្ចកម្ពុជាបន្ទាប់ពីវិបត្តិ COVID-19 តាមគោលនយោបាយនិងយុទ្ធសាស្ត្រអភិវឌ្ឍជាតិរបស់កម្ពុជា លោកជំទាវអាយកិរដ្ឋទូតនៃសាធារណរដ្ឋបារាំងបានលើកឡើងថាជាការពិតកម្ពុជានិងបារាំងមានទំនាក់ទំនងយូរអង្វែងមកហើយពិសេសកិច្ចសហប្រតិបត្តិការអភិវឌ្ឍជាមួយ AFD កិច្ចសហប្រតិបត្តិការនេះគឺបានចូលរួមចំណែកដ៏សំខាន់ក្នុងការធ្វើឲ្យប្រតិបត្តិការអភិវឌ្ឍរបស់ប្រធានាធិបតីបារាំងលោកអីម៉ាញ៉ុលម៉ាក្រោនដែលបានបដិញ្ញាសម្រេចគោលដៅក្នុងការបង្កើនហិរញ្ញប្បទានសហប្រតិបត្តិការ ODA ឲ្យបានសូនកណ្ដាក់សញ្ញា58%នៃផលសសនៅឆ្នាំ2022ដើម្បីចូលរួមអភិវឌ្ឍខឿនសេដ្ឋកិច្ចរបស់ប្រទេសកំពុងអភិវឌ្ឍជាពិសេសកម្ពុជាដោយផ្ដោតជាសំខាន់ទៅលើការបំរែបំរួលអាកាសធាតុស្របតាមខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ2015លោកជំទាវក៏បានវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលសម្រេចបានកំណើនសេដ
ឯកឧត្តមអគ្គបណ្ឌិតសភាចារ្យឧបនាយករដ្ឋមន្ត្រីក៏បានសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវឯកអគ្គរដ្ឋទូតរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងប្រជាជនបារាំងដែលបាននឹងបន្តគាំទ្រទាំងជំនាញបច្ចេកទេសនិងហិរញ្ញវត្ថុរួមចំណែកដល់ការអភិវឌ្ឍប្រទេសកម្ពុជានិងជូនពរលោកជំទាវឲ្យទទួលបានជោគជ័យថ្មីៗជាបន្តបន្ទាប់ទៀតចំណែកឯឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានក្រានរំលឹកដល់អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវបង្កើនវិធានការបង្ការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងមូលដ្ឋានឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងបែបនេះនៅក្នុងឱកាសអញ្ជើញផ្ដល់គ្រឿងឧបភោគបរិភោគដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងធ្វើចាក់តាឡៃស័កនៅតាមខ្នងផ្ទះក្នុងភូមិនានានៃស្រុកកោះសូទិនខេត្តកំពង់ចាមនាព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2021ដើម្បីជួយសម្រាលបន្ទុកជីវភាពប្រចាំថ្ងៃរបស់ពួកគាត់ដែលមិនអាចចេញទៅរកស៊ីនៅឯណាបានឯកឧត្តមរដ្ឋមន្ត្រីបានក្រានរំលឹកដល់អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវបង្កើនកិច្ចការងារនិងវិធានការបង្ការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងមូលដ្ឋានឲ្យបានកាន់តែខ្លាំងក្លាបន្ថែមទៀតហើយក្នុងនោះថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់ជាន់ថ្នាក់ក៏ត្រូវថែរក្សានិងការពារខ្លួនជាចាំបាច់ផងដែរតាមរយៈ3កុំ3ការពារដែលជាវិធានការល្អបំផុតកុំឲ្យឆ្លងនៅជំងឺ COVID-19ជាមួយគ្នានោះដែរឯកឧត្តមរដ្ឋមន្ត្រីក៏បានជូនថវិកាដល់ក្រុមការងារស្រុកកោះសូទិននិងកងកម្លាំងនគរបាលអាវុធហត្ថយោធាក្នុងស្រុកកោះសូទិនផងដែរលោកជីវណ្ណៈអភិបាលស្រុកកោះសូទិនបានឲ្យដឹងថាចាប់តាំងពីមានការឆ្លងរាលដាលនៃជំងឺ COVID-19 នេះមកសម្រាប់ស្រុកកោះសូទិនមានអ្នកឆ្លងជំងឺ COVID-19 ចំនួន28នាក់ក្នុងនោះជាសះស្បើយបានចំនួន5នាក់ហើយអ្នកជំងឺកំពុងសម្រាប់ព្យាបាលនៅខេត្តកំពង់ចាមសម្រាប់អ្នកដែលធ្វើចាក់តាឡៃស័កនៅតាមផ្ទះតាំងពីមុនមកដល់ពេលនេះមានចំនួន165អ្នកហើយត្រូវបានអាជ្ញាធរធ្វើការណែនាំមិនឲ្យចេញពីក្រៅផ្ទះនោះទេសូមបញ្ជាក់ថាអំណោយរបស់ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានយកទៅចែកជូនប្រជាពលរដ្ឋនៅស្រុកកោះសូទិនខេត្តកំពង់ចាមតាមបីទុកសម្រាប់ចែកជូនបងប្អូនប្រជាពលរដ្ឋកំពុងធ្វើចាក់តាឡៃស័កនៅតាមក្នុងផ្ទះក្នុងភូមិក្នុងឃុំនានានៃស្រុកកោះសូទិនរួមមានអង្ករ600គីឡូក្រាមមី24កេសត្រីខ24យួរទឹកស៊ីអ៊ីវ24យួរនិងទឹកត្រី24យួរជាមួយគ្នានេះនៅថ្ងៃទី23ខែមិថុនាឆ្នាំ2021ឯកឧត្តមបណ្ឌិតអិតសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានដឹកនាំកិច្ចប្រជុំគណៈកម្មការអន្តរក្រសួងរវាងក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដើម្បីពិនិត្យនិងអនុម័តលើគម្រោងសាងសង់អគារដែលជួសែនវិជាសាស្ត្រនិងបច្ចេកវិទ្យាជាន់ខ្ពស់ដែលមានកម្ពស់5ជាន់ហេដ្ឋារចនាសម្ព័ន្ធនិងបំពាក់សម្ភារៈបរិក្ខារបច្ចេកទេសក្នុងអគារដែលជួសែនវិជាសាស្ត្រនិងបច្ចេកវិទ្យាជាន់ខ្ពស់និងអគាររោងជាងមានស្រាប់ក្នុងបរិវេណវិជាស្ថានជាតិពហុបច្ចេកទេសកម្ពុជាដែលសាងសង់និងផ្គត់ផ្គង់ដោយក្រុមហ៊ុន Sophol Holding Co Ltd និងក្រុមហ៊ុនសង្វាពេជ្រ Co Ltd គម្រោងសាងសង់អគារដែលជួសែនវិជាសាស្ត្រនិងបច្ចេកវិទ្យាជាន់ខ្ពស់គឺជាគម្រោងដ៏មានសារៈសំខាន់ដើម្បីលើកកម្ពស់ការអភិវឌ្ឍធនធានមនុស្សនិងគុណភាពបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈជាពិសេសការធ្វើពិពិធកម្មឧស្សាហកម្មលើផ្នែកផ្សេងៗទៀតដូចជាបរិក្ខារអគ្គិសនីគ្រឿងបង្គុំអេឡិចត្រូនិកការដំឡើងគ្រឿងយន្តការកែច្នៃចំណីអាហារនិងផលិតផលកសិកម្មឲ្យស្របតាមតម្រូវការបដិវត្តឧស្សាហកម្មដំណាក់កាលទី4ដែលកំពុងអភិវឌ្ឍទៅមុខឥតឈប់ឈរក្នុងការផ្លាស់ប្តូរសេដ្ឋកិច្ចផ្អែកលើធនធានធម្មជាតិទៅជាសេដ្ឋកិច្ចផ្អែកលើចំណេះដឹងសំដៅបង្កើតបាននូវកម្លាំងពលកម្មប្រកបដោយសក្តានុពលក្រោយពេលវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 បានថមថយឬរលត់បាត់ទៅទាំងស្រុងរីឯប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ស្នើឲ្យក្រុមគ្រូពេទ្យចាក់វ៉ាក់សាំង COVID-19 តាមបណ្ដាខេត្តត្រូវត្រៀមលក្ខណៈទុកជាមុនដើម្បីមានលទ្ធភាពគ្រប់គ្រាន់ក្នុងយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនសូមស្ដាប់នាយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍
លោកជំទាវវិជ្ជបណ្ឌិតអៅវ៉ាន់ឌិនប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19នៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានឲ្យដឹងថាយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19 ដោយផ្ការីកដែលជាយុទ្ធសាស្ត្ររបស់សម្ដេចយេជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីធានាសុវត្ថិភាពកុំឲ្យឆ្លងជំងឺកូវីដ-19កាត់បន្ថយភាពធ្ងន់ធ្ងរនៃការវាយលុករបស់មេរោគកូវីដ-19និងកាត់បន្ថយបានជាអតិបរិមានៃការចម្លងជំងឺដ៏កាចសាហាវមួយនេះលោកជំទាវបានបន្តថាយុទ្ធនាការចាក់វ៉ាក់សាំងនេះនឹងត្រូវធ្វើតាមលំដាប់លំដោយនៃចំនួនវ៉ាក់សាំងដែលកម្ពុជាកំពុងមានដូចនេះលោកជំទាវវិជ្ជបណ្ឌិតស្នើឲ្យអភិបាលរាជធានីខេត្តនិងក្រុមគ្រូពេទ្យទាំងអស់ត្រូវត្រៀមលក្ខណៈឲ្យបានរួចរាល់នៅពេលដែលវ៉ាក់សាំងមកដល់គ្រប់គ្រាន់ដើម្បីមានភាពងាយស្រួលក្នុងយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនសូមឲ្យរដ្ឋបាលអ្នកក្រមជាតិក៏ដូចជាមន្ទីរសុខាភិបាលរាជធានីខេត្តទាំងអស់ត្រៀមលក្ខណៈឲ្យបានរួចរាល់ជាស្រេចចា៎ហើយប្រកាន់យកនៅគោលជំហរជួយយ៉ាងណាឲ្យល្បឿននៃការចាក់វ៉ាក់សាំងនេះឲ្យបានលឿនប្រើប្រាស់ឲ្យអស់លទ្ធភាពនៅក្រុមគ្រូពេទ្យដែលខ្លួនមាននៅក្នុងរដ្ឋបាលអ្នកក្រមជាតិនេះចា៎ហើយប្រសិនបើមានការខ្វះខាតនៅក្រុមគ្រូពេទ្យសូមធ្វើសំណើមកកវក19ពីព្រោះយើងនឹងប្រើប្រាស់នៅកម្លាំងក្រុមគ្រូពេទ្យយុវជនស្ម័គ្រចិត្តសសយកក៏ដូចជាក្រុមយុវជនស្ម័គ្រចិត្តដែលដឹកនាំដោយអៃដមហ៊ុនម៉ានីហើយក៏អាចនឹងមានក្រុមយុវជនស្ម័គ្រចិត្តសម្ដេចសៃឈុំឬក៏យុវជនស្ម័គ្រចិត្តសម្ដេចបច្ចេកសនាទៀបបាញ់បើមិនបើលោកស្ម័គ្រចិត្តមកជួយទៅតាមបណ្ដារាជធានីខេត្តរបស់យើងដែលលោកមានការខ្វះខាតគ្រូពេទ្យដើម្បីធ្វើម៉េចរុញច្រានការចាក់វ៉ាក់សាំងនេះឲ្យបានលឿនគឺសំខាន់ណាស់នៅពេលដែលយើងរៀបចំផែនការគឺយើងមិនបដិបដោយទេមិនមែនថាអូຕົកចាក់ដូទី1ចាំមួយខែហើយអត់ទេកាលណាមានវ៉ាក់សាំងហើយគឺត្រូវបុកធ្វើម៉េចចាក់ឲ្យបានលឿនប្រសិនបើខ្វះក្រុមគ្រូពេទ្យសូមធ្វើសំណើមកខាងកពក19អញ្ចឹងត្រូវត្រៀមអាហ្នឹងឲ្យហើយត្រៀមឲ្យហើយចា៎លោកជំទាវវិជ្ជបណ្ឌិតក៏បានអំពាវនាវយ៉ាងទទូចដល់ប្រជាពលរដ្ឋដែលទទួលការចាក់វ៉ាក់សាំងរួចហើយក្តីត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់បន្ថែមទៀតនិងត្រូវអនុវត្តវិធានការអនាម័យរបស់ក្រសួងសុខាភិបាលរួមទាំងវិធាន3ការពារនិង3កុំជានិច្ចផងដែរដើម្បីធានាសុវត្ថិភាពកុំឲ្យឆ្លងជំងឺ COVID-19 និងកាត់បន្ថយការចម្លងនៅក្នុងសហគមន៍ឲ្យមានប្រសិទ្ធភាពខ្ពស់សូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី22ខែមិថុនាឆ្នាំ2021ដំណើរការចាក់វ៉ាក់សាំងកូវីដ-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួនជាង 3.5 លាននាក់ស្មើនឹង 35.18% នៃប្រជាជនគោលដៅដែលត្រូវទទួលវ៉ាក់សាំងនាងខ្ញុំហាន់ស្រីណាវិទ្យុជាតិកម្ពុជាជាមួយគ្នានេះក្នុងពិធីជួបសំណេះសំណាលជាមួយជនពិការភាពចំនួន20នាក់ដើម្បីធ្វើការផ្សព្វផ្សាយសេចក្តីណែនាំរបស់រដ្ឋបាលខេត្តលិខិតរបស់ក្រសួងមហាផ្ទៃវិធានការរបស់ក្រសួងសុខាភិបាលនិងអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលលោកអមសុភាពអភិបាលរងខេត្តកំពង់ឆ្នាំងបានអំពាវនាវដល់ជនពិការភាពត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់និងចូលរួមទប់ស្កាត់អំពីជំងឺ COVID-19 កុំឲ្យមានការរីករាលដាលក្នុងគ្រួសារនិងសហគមន៍បន្តទៀតលោកបានផ្ដាំផ្ញើដល់ជនពិការភាពទាំងអស់សូមមានការប្រុងប្រយ័ត្នខ្ពស់ពីជំងឺ COVID-19 គឺយើងមិនអាចដឹងថាអ្នកផ្ទុកឬក៏មិនមានទេព្រោះយើងមើលមិនដឹងនោះទេដូច្នេះយើងត្រូវតែគិតពីសុខភាពរបស់ខ្លួនដោយអនុវត្តតាមវិធានការរបស់រដ្ឋបាលខេត្តវិធានការរបស់ក្រសួងមហាផ្ទៃវិធានការរបស់ក្រសួងសុខាភិបាលនិងអនុសាសន៍របស់សម្ដេចប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺ3កុំនិង3ការពារឲ្យបានជាប់ជាប្រចាំទើបធ្វើឲ្យយើងមានសុវត្ថិភាពសម្រាប់ខ្លួនឯងនិងសម្រាប់ក្រុមគ្រួសារនិងមជ្ឈមណ្ឌលជុំវិញខ្លួនសូមបញ្ជាក់ថាក្នុងឱកាសនោះលោកបាននាំយកអំណោយរបស់រាជរដ្ឋាភិបាលចែកជូនដល់ជនពិការភាពទាំង20នាក់ដោយក្នុងម្នាក់ៗទទួលបានអង្ករ25គីឡូក្រាមគុយទាវភ្នំពេញ10កញ្ចប់ត្រីខ10កំប៉ុងទឹកត្រី6ដបទឹកស៊ីអ៊ីវ6ដបប្រេងឆា1ដបក្រម៉ា1និងសារ៉ុង1លោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តទៅនេះសូមជូនព័ត៌មានអន្តរជាតិប្រទេសឥណ្ឌាបានរាយការណ៍នៅថ្ងៃពុធនេះថាមានការឆ្លងមេរោគ COVID-19 ចំនួន 58,848 ករណីក្នុងរយៈពេល24ម៉ោងកន្លងមកនេះ
នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃទី23ខែមិថុនាការឆ្លងសរុបរបស់ប្រទេសនេះមានចំនួនជាង30លាននាក់ហើយអ្នកស្លាប់មានចំនួន39660នាក់ក្រុមអ្នកជំនាញបាននិយាយកាលពីថ្ងៃអង្គារថាការចាក់វ៉ាក់សាំង COVID-19 របស់ប្រទេសឥណ្ឌាក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះអាចនឹងមិនលឿនដោយអ្វីដែលបានកំណត់នៅថ្ងៃដំបូងនៃយុទ្ធនាការសហព័ន្ធនោះទេប្រទេសឥណ្ឌាជាប្រទេសដែលមានប្រជាជនច្រើនបំផុតទី2នៅលើពិភពលោកប៉ុន្តែមានតែ5កណ្ដាលសញ្ញា 5% នៃប្រជាជន950លាននាក់ប៉ុណ្ណោះដែលមានសិទ្ធិទទួលបានវ៉ាក់សាំងបើទោះបីជាប្រទេសឥណ្ឌាជាអ្នកផលិតវ៉ាក់សាំងធំជាងគេនៅលើពិភពលោកក៏ដោយកាលពីថ្ងៃច័ន្ទប្រទេសឥណ្ឌាក៏បានបើកការចាក់វ៉ាក់សាំងឥតគិតថ្លៃដល់មនុស្សពេញវ័យទាំងអស់ក្នុងគោលបំណងដើម្បីជំរុញឲ្យពួកគេមកទទួលវ៉ាក់សាំងការចាក់វ៉ាក់សាំងនៅក្នុងប្រទេសនេះបានថយចុះគួរឲ្យកត់សម្គាល់ក្នុងប្រមាណខែថ្មីៗនេះដោយសារតែចន្លោះខ្វះខាតនិងការស្ទាក់ស្ទើរព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចប់តែប៉ុណ្ណេះ